សម្រាប់ខ្ញុំខ្ញុំមានអារម្មណ៍មួយថារីករាយខ្លាំងមែនទែនហើយក៏ភ្ញាក់ផ្អើលមែនទែនដែលបាន MFIT អញ្ជើញពួកខ្ញុំមកនៅក្នុងឱកាសគម្រប់9ឆ្នាំរបស់ MFIT នេះបាទចំពោះខ្ញុំខ្ញុំពិតជារីករាយខ្លាំងមែនទែនដែលគាត់បានអញ្ជើញមកបាទការពិតទៅ MFIT ខ្ញុំស្គាល់តាំងពីជំនាន់ API អំឡុងឆ្នាំ2016នៅម្ដុំចកាដូងណាបាទហើយខ្ញុំចាប់ផ្ដើមប្រើដូចពួក beef protein Hasol អីពីមុន brand របស់ API ហ្នឹងអញ្ចឹងខ្ញុំនិយាយទៅខ្ញុំ fan របស់ MFIT នឹងយូរហើយតាំងពី2016មកហ្នឹងហើយចំពោះការប្រកួតកន្លងមកថ្មីថ្មីនេះខ្ញុំបានទៅប្រកួតនៅប្រទេសវៀតណាមនៅទីក្រុងហូជីមិញនេះកាលពីថ្ងៃទី11ខែ5ហ្នឹងខ្ញុំទទួលបាន5មេដាយខ្ញុំដាក់នៅក្នុង5កម្មវិធីអញ្ចឹងខ្ញុំទទួលបាននៅមេដាយប្រាក់3សំរិទ្ធ1ហើយនិងលេខ5មួយគ្រឿងអញ្ចឹងសរុបទាំងអស់5គ្រឿងបាទខ្ញុំពិតជាអរគុណខ្លាំងមែនទែនចំពោះ MFIT ដែលបានផ្ដល់នៅកាដូជូនដល់ពួកខ្ញុំជាពិសេសខ្ញុំផ្ទាល់តែម្ដងហើយខ្ញុំក៏មានពាក្យចែករំលែកចំពោះតំអ្នកហាត់ប្រាណទាំងអស់គ្នាឬក៏កីឡាករគាត់អាចស្វែងរកនៅផលិតផលល្អៗដែលមានជាហោល្អពីប្រទេសអឺរ៉ុបឬនៅពីពីប្រទេសអាមេរិកដែលទទួលជាលក្ខណៈស្តង់ដារហើយអាចចង់តម្លើងគីឡូហាត់យកកម្មាប់សាច់ដុំធំណែនឬក៏សម្រក់ខ្លាញ់បែបណាមួយនោះគឺនៅ MFIT មានមានទាំងអស់អញ្ចឹងខ្ញុំអាចណែនាំអ្នកទាំងអស់គ្នាអាចនិយាយមករកទីនេះបានអរគុណអបអរសាទរគម្រប់9ឆ្នាំរបស់ MFIT។